ជួយបានបាទសម្រាប់ការចុះបញ្ជីយានយន្តមិញហ្នឹងវាបានផ្ដល់ភាពងាយស្រួលច្រើនណាព្រោះថាកាលពីមុនយើងអត់ទាន់មានប្រព័ន្ធយើងចុះបញ្ជីសម្រាប់ឥឡូវថាបងចង់ចុះបញ្ជីមួយបងអត់ដឹងថាមានប្រព័ន្ធមានអីចឹងបងច្បាស់ជារកពឹងពាក់គេឬក៏ត្រូវទៅកន្លែងដល់ទៅបានយើងថាបងអត់ដឹងថាទៅទទួលទៅបានចឹងឥឡូវយើងមានប្រព័ន្ធស្វ័យប្រវត្តិកម្មយើងអនុញ្ញាតស្គាល់ថាអាស័យដ្ឋានចូលទៅយើងអាចរើសលេខអីយើងដឹងថាតម្លៃសេវាប៉ុន្មានដាក់ពាក្យតាមការណែនាំវីសារបស់យើងទៅចឹងគាត់អាចឆ្លើយតបជាមួយទី1គាត់អត់ត្រូវចំណាយពេលវេលាទៅកន្លែងផ្ដល់សេវាច្រើនដល់គាត់ប៉ុណ្ណាយកឯកសារចុងក្រោយយកទៅបែបចូលយកលេខហើយមួយទៀតគាត់ឃើញតម្លៃសេវាគាត់បង់លុយខ្លួនឯងអញ្ចឹងមានភាពងាយស្រួលក៏អបឈរអាហ្នឹងជាភាពងាយស្រួលកម្មការតែយើងមានអីគេខ្វះដែរសម្រាប់ឲ្យចុះជាបងលក្ខដៃទីយកបងបើចុះបញ្ជីយានយន្តបានយើងមានអត្តសញ្ញាណប័ណ្ណយើងថាឯកសារអត្តសញ្ញាណរបស់ម្ចាស់យានយន្តយើងមានវាបានបាត់ឈៀកតែវាបានបាត់ឈៀកឥឡូវហ្នឹងគឺយើងអាចដាក់ពាក្យជាមួយនាងតែនងមិនចាំបាច់ជន់មានក៏បានដែរហើយយើងមានលិខិតតិចតួចហើយនឹងចុងក្រោយគឺសម្បត្តិពុនកុយពុនអត់ចូលបងអរគុណតែបាទការចុះបញ្ជីហ្នឹងគឺចំពោះយើងឡានណាឡានតូចហើយឡានតូចដែលមានក្បាល2ក្បាល2ហ្នឹងគឺតម្លៃសេវាហ្នឹងវាមានហើយវាតាក់25,000ទេបាទអញ្ចឹងទេវាតម្លៃហ្នឹងគឺជាតម្លៃមួយដែលកំណត់ដោយប្រកាសបានតែប្រកាសរួមរវាងក្រសួងសេដ្ឋកិច្ចរដ្ឋធម្មនុញ្ញនោះជាតាមដានបងមើលឃើញមិនដែរក្រោយពីការដាក់ឲ្យដំណើរការប្រព័ន្ធស្វ័យប្រវត្តិកម្មចុះបញ្ជីហ្នឹងឃើញការចាប់រងព្រះសាធារណជនជាអីហ្នឹងគឺយ៉ាងម៉េចទៅបាទនេះថាត្រូវទិញសិនយ៉ាងម៉េចបាទចាប់តាំងពីយើងនិយាយសរុបទៅដាក់ប្រព័ន្ធហ្នឹងឲ្យប្រើប្រាស់ចាប់ពីថ្ងៃទី30ខែមករា2017យើងទទួលបានការសាទរពីបងប្អូនជាពលរដ្ឋយើងច្រើនជាពិសេសលោកថាអត់មានបបាក់អីទេឥឡូវគ្រាន់តែចូលក្នុងប្រព័ន្ធហ្នឹង vehicle.npwt.gov.pa ហ្នឹងយើងអាចចុះបញ្ជីឡានបានតែហ្នឹងបើគិតថាតំបន់ទៅទៅសាបច្ច័យជំនាញស្រុកយើងកណ្ដាលរីកចម្រើនអីចឹងអាហ្នឹងមានដំណើរការរហ័សទៅការចូលរួមកណ្ដាលកម្ពុជាយ៉ាងបាច់ទៅមុខទៀតបងមើលឃើញមុខបាទចំពោះទស្សនវិស័យរបស់ក្រសួងក៏ដូចជារដ្ឋាភិបាលគឺលោកយល់ឃើញថាអ្វីដែលធ្វើឲ្យប្រជាជនមានភាពងាយស្រួលឲ្យសេវានឹងជូនប្រជាពលរដ្ឋហើយមានតម្លាភាពនោះគឺជាអ្វីដែលរដ្ឋាភិបាលយើងចង់បានជាពិសេសក្រសួងក្រុមការដឹកនាំរបស់អាដាមទីរដ្ឋមន្ត្រីសុំឲ្យបានអញ្ចឹងទេលោកថាអានឹងឲ្យដែលធ្វើឲ្យប្រជាពលរដ្ឋយើងមានការចំណាយការចុះដាក់លេខនឹងដំណើរយ៉ាងមិនដែរស្គាល់ពីដាក់អាសេវាហ្នឹងមកយើងកលែងខ្លួនពេលយើងដាក់ឲ្យចុះបញ្ជីយានយន្តមកហ្នឹងគឺយើងតួលេខយានយន្តហ្នឹងគឺវាមានលក្ខណៈមួយបានន័យថាវាមានវាមិនទាន់មានបានន័យថាកំណើទេបើវាមានលក្ខណៈដូចជាឆ្នាំឆ្នាំមុនអញ្ចឹងវាមិនជាខុសពីអីប្រហែលទេវាស៊ីសងគ្នាបាទព្រោះអីឥឡូវប្រព័ន្ធយើងដាក់ណាប្រព័ន្ធយើងតែដាក់ Honda របស់តែថ្មីរបស់តែថ្មីនោះវាមានការសាក់ចុះសាក់ឡើងអញ្ចឹងហើយបាទអញ្ចឹងទេវាមាន call center យើងមាន support center យើងដើម្បីដោះស្រាយបញ្ហាជូនបងប្អូនជាប្រវត្តិបាទឥឡូវប្រហែលប្រហែល100ដែលយើងដាក់ទីតាំងផ្ដល់សេវាហ្នឹងបងមិញមានថាប្រហែល150យើងដល់ខាងបាទជាង150ចឹងនៅទីតាំងទេប្រហែលហ្នឹងបាទនិយាយស្របទៅយើងចំពោះគោលការណ៍បរិបទរបស់បានគឺបើកចំហបានហើយយើងអនុញ្ញាតឲ្យការលក់យើងយកនៅទូទាំងប្រទេសហ្នឹងណាគាត់ស្នើសុំការជំរុញពីយើងគាត់មានសិទ្ធិជំរុញជូនបងប្អូនប្រជាពលរដ្ឋថាជាពិសេសនឹងម៉ូតូហ្នឹងហ្មង
ជួបគាត់លោកទៅហាងក៏បានចង់មកទីក៏បានចង់ទៅរដ្ឋបាលថ្នាក់ក្រោមជាតិបានជាប់ចេញចូលជាមួយជាពិសេសនៅរាជធានីភ្នំពេញនេះយើងមាន2ដំណប់ខណ្ឌហ្នឹងគឺលោកអាចចំជីមតោជូនបងប្អូនជាប្រជាពលរដ្ឋបានអញ្ចឹងទៅនៅថ្ងៃមុខទៀតឲ្យតែមានជាប់ចេញចូលតែមួយគឺឬក៏មានហាងនឹងឲ្យមានដំណើរការចំជីនៅកន្លែងហ្នឹងទៅអស់បានតែនឹងថាទីតាំងដែលកំណត់ឲ្យទៅជាសាធារណកម្មនឹងបងបងអាចហាងជួយបានខ្ញុំដល់ពេលនេះហាងលក់យានយន្តទាំងអស់នៅទូទាំងប្រទេសចុងជីហ្នឹងមានសិទ្ធចុងជីបានតែជាង190ទៀតជាង190អង្សុំទៀតចំនួនយានយន្តគាត់បានធ្វើអាបាត់អស់សម្រាប់ឆ្នាំនេះគឺយ៉ាងម៉េចតាំងតាំងពីចុងអូតាំងពីចុងមកមិញខ្ញុំបានជម្រាបថាអូនឯងក្នុងបទបង្ហាញរបស់ខ្ញុំបាទថាដូចជាលោកភីមសុធាយុទ្ធដែរគឺបានថាយើងចាប់យើងដាក់មកពីថ្ងៃទី30ខែមករា2017បាទអញ្ចឹងវារហូតដល់ពេលនេះវាបានជាង50000ហើយបាទបាទជាង50000ជាងដល់សំទុះបាទជាង50000ហើយបាទនៅក្នុងហ្នឹងសូមជម្រាបជូននៅតូចចាក់យានយន្តហ្នឹងភាគច្រើនច្រើនបាទហើយចំពោះឡានតូចឡានធំនេះមានចំនួនមួយតែនៅតែជាងតូចចាក់យានយន្តហ្នឹងបងតើបើជាមួយនឹងការយកដឹងរបស់ជាប្រងទៅលើការកម្មវិធីតាមប្រព័ន្ធបច្ចុប្បន្នកម្មដើម្បីបច្ចុប្បន្នគួរយកឃើញយ៉ាងម៉េចដែរការបកស្រាយតាមទៅលើទីលើនឹងហើយជាប្រងការយកដឹងពីគោលការណ៍កម្មវិធីតាមប្រព័ន្ធអនឡាញយ៉ាងម៉េចដែរបាទចំពោះការយល់ដឹងបងប្អូនជាប្រវត្តិនេះមានថាប្រព័ន្ធនេះគឺជាប្រព័ន្ធឆ្លៃប្រកាសគឺជាប្រព័ន្ធដែលប្រើប្រាស់ដោយប្រព័ន្ធអ៊ីនធឺណិតបើអត់អ៊ីនធឺណិតវាអត់ដើរទេប្រព័ន្ធនេះបាទហើយខ្ញុំបានសូមជម្រាបដែរយើងប្រើប្រាស់បានគ្រប់នៅបានវិធានការយើងទាំងអស់ដើម្បីសុខសាន្តសូមបែរថ្ងៃនេះផ្ទាល់គឺជាវិធានការមួយដើម្បីយើងធ្វើម៉េចឲ្យជួយជឿព័ត៌មានរបស់ទៅដល់បងប្អូនជាប្រវត្តិយើងបាទសុខសាន្តថ្មីឲ្យលោកមានគាត់ថាយល់ដឹងអាម៉េចទៅព័ន្ធរបស់យើងវាខល .mtw.gov.th បាទធ្វើម៉េចឲ្យលោកយល់ហើយលោកអាចចំជីបានយើងមានវីដេអូយើងមានដូចជាឃ្លីបវីដេអូទូទៅយើងក៏មានច្រើនបាទសុខយុទ្ធនាការសុខសាន្តយើងគ្រប់បាទគ្រប់វិស័យទាំងអស់បាទអញ្ចឹងទេសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយើងយូរឆាប់លោកនឹងអាចយល់ជ្រាបពីបញ្ហាជំងឺថាយើងខ្ញុំចង់ឲ្យបងជួយពន្យល់ពីអត្ថប្រយោជន៍នេះជួបអបកូននិងពីតំបន់ថាស្វាយរៀងភ្នំពេញនៅទីតាំងនៅផ្លាក់លេចហ៎បាទអញ្ចឹងខ្ញុំបានជម្រាបជូនហើយនៅក្នុងបាញ់មិញហ្នឹងបាទក្នុងបទបង្ហាញខ្ញុំបាទហ្នឹងគឺជួរកូននឹងវាសំខាន់ណាស់បាទហើយខ្ញុំសូមជម្រាបជូននៅប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលយកអាជួរកូននឹងបំពាក់នៅលើបានឯផ្លាកផ្លាកលេខយានយន្តនឹងមុនគេហើយបាទហើយជួរកូននឹងសំខាន់គឺទី1ការពៀការខ្លាញ់បាទយើងអត់អាចថាផ្លាកលេខដែលមានជួរកូនវាត្រូវនឹងឡានកាមេរ៉ាយើងមិនអាចយកទៅពាក់មួយ Lexus ឡាន Lexus 57បានទេបាទព្រោះតែយើងដាក់ smartphone មួយពឹបទៅលើជួរកូននឹងយើងអាចដឹងណាថាឡាននេះគឺភិនពាកឡានហ្នឹងឡាននឹងព្រោះអីឡានហ្នឹងម៉ាក់អីគេអាចដឹងព្រាមអញ្ចឹងទេការខ្វែងបន្លំវាឡើងមានហ្នឹងហើយអញ្ចឹងព្រោះការខ្វែងបន្លំនេះនាំឲ្យវារដ្ឋាភិបាលយើងបាត់ចំណូលពន្ធណាព្រោះមានបញ្ហាផ្សេងផ្សេងបញ្ហាធំធំរបស់ការចាំណាអាសម្បត្តិបងចំពោះជំនួយដែរតើអាចដាក់ទៅលើតែផ្លាកលេខ0ឬក៏ចំពោះផ្លាកលេខរត់ខមកបងបរិស្ថានបាទខ្ញុំសូមជម្រាបជូនទៅបាទគោលការណ៍របស់យើងគឺខ្ញុំដាក់ទៅលើផ្លាកយានយន្តបាទយានយន្តហ្នឹងសូមបីរត់ក៏មាន NGO ក៏មានស្អីក៏មានដែរប៉ុន្តែអានេះគឺជាជំរឿផងបងប្អូនអតិជនបងប្អូនជារត់លោកចង់ដាក់ជួអាកូនឥឡូវក៏បានលោកចង់ដាក់នៅពេលក្រោយក៏បានអញ្ចឹងទេរាជរដ្ឋាភិបាលនឹងជំរុញថ្មីឲ្យគាត់មានផ្លាកលេខមួយដែលមានស្តង់ដារបានន័យថាយើងបានអនុវត្តហើយចំពោះយានយន្តនោះគឺចាប់ពី
ខែ8ទៅផ្លាតលេខយើងមាន QR code ហើយចង់អើយប្រើទៅអស់ទូទាំងទីមាន QR code បាទវាងាយស្រួលបំផុតណា QR code ហ្មងណាបាទអានេះសូមឲ្យវិស័យលោកសម្រាប់បាទដូចខ្ញុំបានជម្រាបជូនអញ្ចឹងរឿងផ្លាតលេខ1គឺសំខាន់គេបែងចែកណាបែងចែកមករយានយន្តនៅទូទាំងប្រទេសទាំងអស់វាមានបែងចែកទៅរហូតដល់6បាទ6កាតេករី6ប្រភេទបាទមានអាប្រភេទក្បាល1ហ្នឹងគឺជាប្រភេទតូចចក្រយានយន្តវាមានត្រីចក្រយានយន្តវាមានតូចចក្រយានយន្តសដោងល្មមបាទហើយអាក្បាល2ហ្នឹងគឺប្រភេទមួយគេហៅថាយានយន្តធុនស្រាលបាទយានយន្តធុនស្រាលគឺក្បាល2ហ្នឹងហើយចូលក្បាល3ហ្នឹងវាមានក្បាលសដោងក្បាលសដោងល្មមអីហ្នឹងទៅហើយក្បាល4ហ្នឹងវាល្មមនឹងសុរីល្មមជាតាមបាទឡើងឡើងហើយកាលណាយើងបែងចែកទៅតាមទីតាំងតាមតំបន់នោះវាងាយស្រួលក្នុងការគ្រប់គ្រងបាទជាប្រវត្តិតែមានអាស័យដ្ឋានគាត់មានឯកសារគាត់ឋានទីយើងត្រឹមត្រូវហ្នឹងឧទាហរណ៍ថាគាត់នៅរាជធានីភ្នំពេញគាត់ត្រូវយកដាក់លេខនៅរាជធានីភ្នំពេញបើសិនបើបងប្អូនជារត់មកពីព្រៃវែងមកពីសៀមរាបគាត់យកដាក់លេខទៅតាមទីតាំងដែលគាត់នេះទៅណា